អូនយើងបាទខ្ញុំអត់ហ៊ានដាក់ណាបាទខ្លាចដាច់អឥឡូវអូស្ត្រាលីលេងលឿនលឿនទាញមួយសិនលើកចូលផ្អប់ clear ចេញពីខាងក្រុមជំនឿជាតិអុយ19កម្ពុជាតែបាល់តន្តនាឆ្ងាយទេយោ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 អូតបាល់ខុសចាប់បាត់ហើយអូយបាទទាត់បាល់ខុសខ្លួនឯងកន្លែងនេះអូយបាទ1-0បាត់ហើយបាទបាទខ្សែការពារយើងមិនទៅទាត់បាល់ខុសទៅវិញបាទស្ដាយមែនតើកន្លែងនេះមកទៅដើមតង់មួយបាត់ហើយពិបាកបដ ாய் យើងនេះបាទកំហុសរបស់បាទខ្សែការពារនេះគាត់ទាត់បាល់ខុសកន្លែងនេះបើគាត់ទាត់បាល់ត្រូវគឺថាអូលេខប្រមាណចេះបាទអូទាត់បាល់ខុសមួយបាត់ហើយបាទ tap in ងាយងាយបាល់នេះអាច3 2 2 1បាទតោះយើងមានសង្ឃឹមទេព្រោះអូស្ត្រាលីគេរៀងទម្លាក់ការសម្រុកចឹងមករៀងធូរតិចមកអយមកទៅហើយបាទទៅនិយាយថារៀងធូរលេខ17មួយស្មើកន្លែងនេះបាទបិទឲ្យជាប់កនយើងបិទឲ្យជាប់បិទឲ្យជាប់បិទឲ្យជាប់អូយបាទ2-0បាត់ហើយហ្នឹងបាទនិយាយទៅគេចាំឲ្យយើងលេងមកប្រើហើយគេមកគឺថាមានប្រសិទ្ធភាពបាទដល់កឲ្យបងប្អូនយើងហើយអូស្ត្រាលីនេះល្អខ្លាំងណាបាទមើលទៅជាម្ចាស់ពានហើយមើលទៅនេះបាទខ្សែការពារយើងជួយបានមួយលើកហើយនៅមួយលើកទៀតនេះបាទថែមមកចូលទីបដ ாய் បាទចាឱកាសយើងកាន់តែតិចទៅតិចទៅហើយបាទដល់ស្លាប់ខាងស្ដាំកន្លែងនេះអូចុចមួយទៅខាងលើកន្លែងនេះឱកាសរបស់ខាងក្រុមកម្ពុជាយើងហើយស៊ីថាមេជូស៊ីមកមែនទេសេសុគាបាទឲ្យឲ្យឲ្យកឹបមួយសិនទាត់មកជើងអាយ៉ាអាយ៉ាអាយ៉ា Yes 2-1តោះគ្នាយើងបាទជួយ share ម្នាក់មួយម្នាក់មួយបងប្អូនយើងត្រូវការស្មើថាឲ្យថាអូស្ត្រាលីនេះគេចង់រាប់អានយើងជាបងប្អូនណាប្រហែលដងឯងដែលគេឲ្យយើងទៅណាប៉ុន្តែតតែតគឺចូលតើបងប្អូនយើងបាទជួយ share ម្នាក់មួយម្នាក់មួយយើងត្រូវការមកគ្រាប់ទៀតណែកពីស្រីសុគាមកជើងនេះប៉ាំងភ្លឹប2-1តោះយើងដាច់ជើងចោលហើយតែប៉ុណ្នេះបងប្អូនយើងតោះបាទជួយ share ម្នាក់មួយម្នាក់មួយបងប្អូនយើងលើបានប្រហែល share ហើយបាទ2000បើសាទៀតសាទៀតសាទៀតហ្នឹងហើយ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 ពីរស្មើចាំមើលបុកហើយអូស្ត្រាលីបងប្អូនល្អមួយយើងហើយអូលើកទៅមួយសាទៀត Yes ថាហើយថាថាអូស្ត្រាលីគេចង់រាប់បានយើងណាពីរស្មើ Yes អូយអូនហ្គោលហ្មងក៏យ៉ាងណានោះហើយថាអូស្ត្រាលីនេះប៊ីប៊ីជាមួយយើងប្រហែលដងហើយបាត់ទីបំផុតអូនហ្គោលបដ ாய் ណាបាទអូយព្រះអង្គចាំនីអាមែនបាទពីរស្មើបាទអូមិនកន្លែងនេះអើអញ្ចឹងបដ ாய் ទៅមួយថ្ងៃហើយបាទអូស្ត្រាលីថាបាទអត់ចេះទាត់ខ្ញុំទាត់ឲ្យនេះបាទអូយអរគុណអរគុណបាទពីរស្មើតបងប្អូនយើងសុំ 10K ត្មងថ្ងៃនេះបាទណែបាទអញ្ចឹងឡើងបដ ாய் បាទអូយឈ្នះហើយបងប្អូនយើងឈ្នះហើយទាត់ចោលមកបងប្អូនគុំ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 ស្ដាយបាល់ទាត់ចោលមកហើយលោកអញ្ញាកដាផ្លុងកញ្ចែបញ្ចប់ការប្រកួតបាទអបអសាទរបាទក្រុមជម្រើសជាតិអុយ19កម្ពុជាយើងបាទឡើងទៅកាន់វគ្គ semi final ជាលើកដំបូងក្នុងប្រវត្តិសាស្ត្រនៃពានរង្វាន់ AFF អុយ19អាយយបាទល្អមែនតើបាទសឹងថាទាំងអ្នកទស្សនាទាំងខ្ញុំបាននេះអស់សង្ឃឹមទៅហើយណាការពីវគ្គទី1តែមិននឹកស្មានតែយើងធ្វើបានណាបាទឥឡូវទីបំផុតគឺយើងពិតជាធ្វើបានមែនអញ្ចឹងអបអសាទរបាទក្រុមអុយ19យើងបាទកក់ក្អីឡើងទៅកាន់នេះយំមកហើយបាទរំភើបណាស់បាទមិននឹកស្មានទេណាបាទអូបាទអញ្ចឹងអរគុណបងប្អូនល្អអូស្ត្រាលីផងដែរ។